កូនកំឡាញ់ដឹងថាតានមកតានយើងមកតាននោះជូនខ្លាប់ជូនប្រទេសជាតិអាមានថ្ងៃយ៉ាងមានអីអូយ៉ាតែដៃព្រៀតមកចន់សុនចន់សុនចន់ជិតអីគេអឺដល់ណា We have event fight for the championship in Chinese day 2020 smile so you have something to say English Khmer is okay Hello Khun Khmer Yeah Sabai Yeah Nhoan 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 Khun Sư This is my best friend you know ខ្ញុំមិនល្អបងគាត់ in can win the championship តែគាត់ជឿជាក់លើតែបែរលឿនថានឹងអាចជាអាចជឿអាចខ្លាកូន so strong and training hard so much I believe ខ្លាកូន so much មកគាត់ជឿជាក់ដល់តាមមុនលឿនគាត់ថាហាត់បានច្រើនហើយក៏បានខ្លាំង in that he can go to be a champion very soonAnd God will do that. Okay. God will do that for him. Okay. My guy. Okay. Congratulations. Congratulations, becoming a champion. Very soon. Very soon, come to mind. Johnson, become a champion also. I will show you champion. Johnson, become a champion very soon. Yeah. Come to mind. Yeah. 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 ជាមកកាត់ហើយគាត់ជឿជាក់លើសមត្ថភាពចាំខ្លួនបើខាងនេះគាត់ថាមែនលឿនមែនលឿនថាមែនលឿននឹងអាចឈ្នះខ្សែបាត់នៅប្រទេសចិនមួយមកហើយសុំសុំខ្មែរមួយម្នាក់ខ្មែរយើងឡើងមកណាក៏បានដែរមកកំឡានក្រុមមកតែខ្ញុំពោលតាមលោកមេលឿនខ្ញុំ27ខ្ញុំពោលឲ្យកងលោកមេលឿនគាត់ធ្វើបានល្អមកដើម្បីយកខ្សែបាត់មកមានគុំរបស់យើងវិញបាទជាបឋមសូមគោរពបាទវិទ្យាគ្រូវត្តមានបងប្អូនអ្នកសាស្ត្រព័ត៌មានវត្តមានសាស្ត្រព័ត៌មានសិស្សស្មោះក្នុងក្រុមទាំងអស់វត្តមានម៉ែគ្រូបាទសូមគោរពក្នុងនាមខ្ញុំជាសិស្សស្មោះឡងបលឿនក្នុងការទី27ខាងមុខឡងបលឿនគាត់ធ្វើការប្រកួតដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈ Kickboxing នៅប្រទេសចិនហើយខ្ញុំក៏បានពិគ្រោះជាមួយគាត់ខ្ញុំដឹងពីគាត់ថាគាត់ជាមនុស្សឧស្សាហ៍ព្យាយាមទៅខុសបង្ខំជាមនុស្សស្មោះត្រង់ខ្ញុំថាថ្ងៃទី27ខាងមុខអង្គមិនលឺជោគជ័យជឿជាក់នៅលោកគឺលឺបានតែក្បាត់ជូនខ្លប់ជូនលោកគ្រូជូនម៉ែគ្រូជូនខ្លប់ជូនប្រទេសជាតិអរគុណផងស្រ័យមិនស្រ័យទេបងចង់ចៃបងណាណាមកគាត់គាត់មកទេទៅរំលងមកបងមិនអាចយកមកទេអាប់មើលតើអានតាអាប់មើលអាប់មើលជាបងសុំលើកសួរបងបងទៅរកគាត់ខ្ញុំខ្ញុំបងខ្ញុំដែរខ្ញុំ
ំបីបានជួយចេញនឹងចេញនេះយកខ្សែបាត់ទៅចោលតោះមកមុខពីអាយីអញ្ចឹងជុំពូមានពាក្យជុំពូជួយចេញចេញនេះយកខ្សែបាត់មកព្រឹកពីខ្សែអេតែពេលតែយើងតែថាជាសាក់សាក់សាក់តែសាក់កំបាំងរបស់គ្រូទៀតហើយបើអញ្ចឹងគ្រូថ្ងៃហ្នឹងគឺគ្រូភិកដែរទៅផ្ទះណាគ្រូបាទលោកអាស្រាមជាទេតំលឿនមានអីពីអីដែលអាចទៅកាន់បងប្អូនឲ្យជូនពរបងបាទខ្ញុំរកខ្ញុំបាទលំមិននេះខ្ញុំថាទី7នេះខ្ញុំប្រពុតនៅប្រទេសចិនខ្ញុំខំប្រឹងប្រៃធ្វើរបស់សុខភាពដើម្បីយកជីវិតមានខ្សែវត្តជំនួសជួយអ្នកប្រពន្ធយកតាមអរគុណមក